changing who I am. I'm making a new plan, rearranging my life, and I won't look back ever again. Yeah. បាទជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែចូលមើលវីដេអូរបស់ខ្ញុំការចែករំលែកពីរបៀបកាត់សក់វីដេអូថ្ងៃនេះចែករំលែករបៀបកាត់សក់ម៉ូដឈូសខាងសិតបាសបកក្រោយ style slick back ការចែករំលែករបៀបកាត់សក់ technique កាត់សក់ពីខ្ញុំសម្រាប់បងប្អូនជាជាងកាត់សក់និងបងប្អូនដែលទើបតែចាប់អាជីពរៀនជាជាងកាត់សក់ហើយនឹងបងប្អូនដែលមិនមែនជាជាងកាត់សក់ចង់ចេះកាត់ទុកកាត់ឲ្យបងប្អូនកូនក្មួយរបស់បងប្អូនអាចមើលវីដេអូពី channel YouTube និង page Facebook របស់ខ្ញុំបានជាដំបូងម៉ូដនេះយើងធ្វើការពាក់តំណប់លេខ2ឈូសឡើងទម្រង់90ដឺក្រេស្របស្បែកក្បាលសមតាមទម្រង់មុខភ្ញៀវបន្ទាប់មកយើងធ្វើការឈូសខាងទៀតទម្រង់ដូចគ្នានៅពេលដែលយើងធ្វើការឈូសឡើងទម្រង់90សងខាងរួចយើងធ្វើការឈូសទម្រង់ខាងក្រោយឡើង90ដឺក្រេដូចគ្នាបន្ទាប់មកទៀតយើងធ្វើការឈូសផ្អៀងទម្រង់ម៉ាទ័រ90ដឺក្រេដើម្បីផ្សារភ្ជាប់ទៅទម្រង់ខាងឲ្យសមតាមទម្រង់ដែលយើងឡើងម៉ូដមុននឹងដើម្បីធ្វើការឲ្យបានល្អគឺយើងធ្វើការកាត់សន្សឹមមួយយើងមិនបង្ខំអញ្ចឹងការងារវានឹងស្អាតទៅតាមនឹងយើងត្រូវប្រើពេលក្នុងការធ្វើការយើងមិនអាចបង្ខំកាត់ឲ្យលឿនទេអញ្ចឹងការងារវានឹងមិនស្អាតទៅតាមនឹងដែររបៀបកាត់សក់ម៉ូដមួយគឺយើងត្រូវចំណាយពេលធ្វើការឲ្យបានល្អហើយឲ្យត្រូវស្តង់ដារតាមបច្ចេកទេសនិងវិជ្ជាជីវៈរបស់ជាងពេលដែលយើងធ្វើការឡើងទម្រង់ម៉ូដរួចយើងអាចប្រើពេលបន្តិចក្នុងការឈូសចំណុចណាដែលយើងឡើងទម្រង់ម៉ូដមិនទាន់បានស្មើសមស្អាតយើងអាចឈូសបដិញដេញម្ដងទៀតបានតែបើយើងធ្វើការកាត់ឡើងទម្រង់ម៉ូដបានសមស្អាតហើយគឺមិនចាំបាច់បដិញម្ដងទៀតទេករណីដែលយើងធ្វើការឈូសមិនទាន់បានឡើងម៉ូដបានស្អាតគឺយើងត្រូវបដិញចំណុចណាដែលវាមិនទាន់បានស្មើស្អាតម្ដងទៀតបន្ទាប់មកយើងធ្វើការប្រើតំណប់លេខ1ឈូសទម្រង់90ដឺក្រេកម្ពស់កណ្ដាលផ្សារភ្ជាប់ជាមួយនឹងកម្រាស់ទម្រង់ក្របម៉ូដលេខ2អញ្ចឹងយើងធ្វើជាដដែលយើងឈូសបដិញពីខាងក្រោយទៅផ្សារភ្ជាប់ជាមួយនឹងទម្រង់កម្រាស់លេខ2ប៉ុន្តែសម្រាប់តំណប់លេខ1ពេលដែលខ្ញុំធ្វើការឈូសឡើងទម្រង់90ដឺក្រេផ្សារភ្ជាប់ជាមួយនឹងកម្ពស់ក្របម៉ូដគឺខ្ញុំធ្វើការបដិញទៅពីខាងទៅខាងក្រោយហើយបានទៅមួយចំហៀងទៀតខ្ញុំធ្វើការកាត់សន្សឹមមួយបាទយើងកាត់លឿនប៉ុន្តែយើងចំណាយពេលលម្អិតដើម្បីឲ្យស្អាតមិនមែនកាត់លឿនហើយយើងបញ្ចប់លឿនទាំងដែលសក់មិនទាន់ស្មើស្អាតអញ្ចឹងការងារវានឹងហើយលឿនមិនស្អាតទៅតាមនឹងដែរអញ្ចឹងគឺខ្ញុំធ្វើការប្រើពេលច្រើនក្នុងការបដិញលម្អិតដើម្បីឲ្យស្មើបដិញស្អាតអញ្ចឹងការធ្វើការកាត់ម៉ូដមួយគឺខ្ញុំចំណាយពេលគួរសមមិនលឿនពេកយើងកាត់លឿនប៉ុន្តែយើងក៏ចំណាយពេលល្មមដែរមិនមែនកាត់លឿនហើយលឿនទេកាត់លឿនប៉ុន្តែហើយរយៈពេលសមល្មមទៅតាមបច្ចេកទេសនិងស្តង់ដារមួយដែលខ្ញុំគិតថាត្រូវតែធ្វើឲ្យស្អាត ប
បានមកដល់វគ្គនេះគឺយើងធ្វើការកោរជើងសក់ខ្ញុំប្រើម៉ូទ័រទូចច្រាប់កំណត់ guideline ក្រោមជ្រុងថ្ងាសនៃជ្រុងចិញ្ចើមបន្ទាប់មកខ្ញុំធ្វើការកំណត់ guideline ជ្រុងជើងសក់តាំងតម្រង់ម៉ូទ័រ90ដឺក្រេហើយបានអូសខ្វះពីជ្រុងជើងសក់ដែលយើងតាំងតម្រង់90ដឺក្រេនឹងអូសកោងផ្សារភ្ជាប់ជាមួយនឹងជ្រុងចិញ្ចើមដើម្បីឲ្យចេញតម្រង់ជើងសក់ស្រអាកោងបាទហើយបន្ទាប់មកយើងធ្វើការខ្វៀលនៃផ្នែកខាងក្រោយលើត្រចៀកបន្ទាប់មកទៀតគឺយើងធ្វើការតាំងម៉ូទ័រតម្រង់90ដឺក្រេក្រោយជើងសក់ហើយបានយើងតាំង guideline តពីខាងលើត្រចៀកចុះទៅខាងក្រោមពេលដែលយើងកោរជើងសក់ផ្នែកខាងក្រោយរួចគឺយើងប្រើម៉ូទ័រទូចបំបោសគល់រោមផ្នែកខាងក្រោយឲ្យរួចតែម្ដងបន្ទាប់មកយើងធ្វើការសម្អាតកម្ទេចសក់ម្ដងរាល់ការសម្អាតកម្ទេចសក់យើងធ្វើនៅពេលដែលឃើញថាសក់ប្រឡាក់ភ្ញៀវរាងច្រើនហើយគឺយើងសម្អាតម្ដងដើម្បីកុំឲ្យមានការរំខានដល់ភ្ញៀវរបៀបកាត់ម៉ូតនេះឧបករណ៍ប្រើគឺយើងប្រើតំណប់លេខ2លេខ1ហើយនឹងការបំបោសសូនម៉ូទ័រកាត់អញ្ចឹងរបៀបកាត់ម៉ូតនេះគឺមិនមានការប្រើសូនម៉ូទ័រកាត់ដេញស្រមោលរហូតដល់ 0.5 ផ្សារភ្ជាប់ជាមួយនឹងកម្រាស់លេខ1លេខ2ទេអញ្ចឹងគឺយើងរក្សាស្រមោលជើងសក់ខ្មៅមកដល់វគ្គនេះគឺយើងធ្វើការប្រើក្រាស់ធំដើម្បីត្រឹមក្របម៉ូតសក់ផ្នែកខាងក្រោមផ្សារភ្ជាប់ជាមួយនឹងកម្រាស់សក់ខាងលើយើងធ្វើការបដិញកាត់មួយជុំសក់ឲ្យសមស្អាតអញ្ចឹងម៉ូតនេះគឺអត់មានការប្រើកត្រៃកាត់និងកត្រៃសាប់នោះទេគឺដោយសារសក់នេះជាប្រភេទសក់តសៃធំសក់រួញជ្រងអញ្ចឹងការប្រើកត្រៃកាត់កត្រៃសាប់គឺពិបាកក្នុងការធ្វើការអញ្ចឹងខ្ញុំជ្រើសរើសក្នុងការប្រើក្រាស់ធំដើម្បីតម្រឹមផ្នែកសក់ខាងក្រោមផ្សារភ្ជាប់ជាមួយនឹងកម្រាស់សក់ខាងលើឲ្យសមស្អាតតែម្ដងបាទការចែករំលែកតិចនិចរបៀបកាត់ម៉ូតនេះគឺមានតែប៉ុណ្ណឹងបាទសម្រាប់បងប្អូនដែលទើបតែចូលមើលវីដេអូរបស់ខ្ញុំសូមជួយចុច Subscribe ម្នាក់មួយនិងចុច Like Comment ម្នាក់មួយផងបាទដើម្បីបងប្អូនទទួលបានវីដេអូចែករំលែកថ្មីៗបន្ថែមទៀតរបៀបកាត់សក់ពី Channel របស់ខ្ញុំបាទ